ចលនៈស្ដាប់ជាទីគោរពនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅរាត្រីនេះយើងបន្តចាប់អារម្មណ៍បញ្ហាដែលកំពុងតែកើតមាននៅក្នុងប្រទេសឥណ្ឌានៅក្នុងប្រទេសឥណ្ឌាដោយលោកអ្នកនាងដឹងហើយថារដ្ឋាភិបាលកំពុងបន្តប្រឈមនឹងករណីចំនួនអ្នកឆ្លងនិងអ្នកស្លាប់ដោយសារតែកូវីដ-19នេះរយៈពេលចុងក្រោយនេះជាក់ស្ដែងក្រន់តែថ្ងៃច័ន្ទទី26ខែមេសាករណីឆ្លងថ្មីមានចំនួន33ពីពា
ដែលមន្ទីរពេទ្យទាំងអស់គ្មានកន្លែងព្យាបាលអ្នកជំងឺនិងគ្មានឧបករណ៍ដើម្បីទទួលព្យាបាលអ្នកជំងឺធ្ងន់ធ្ងរទៀតបានទេប្រជុំនឹងស្ថានភាពអាសន្នជំនួយបរទេសបានផ្ដើមទៅដល់ប្រទេសឥណ្ឌាបណ្ដាបណ្ដានៅក្នុងថ្ងៃអង្គារទី 25 ខែមេសានេះជុំវិញបញ្ហានេះយើងមានបទអន្តរាគមន៍របស់គុជគុនធីរាជម្រាបសួរគុនធីរាសួស្តីកំហុង គុនធីរាតើជំនួយអ្វីខ្លះទេចា៎នៅចំពោះមុខពេលនេះកំហុងគឺច្រើនជាប្រទេសនៅអឺរ៉ុបមានដូចជាអង់គ្លេសបារាំងអាល្លឺម៉ង់រួមទាំងសហភាពអឺរ៉ុបចំណែកជំនួយទៀតសោតច្រើនជាសម្ភារៈពេទ្យមានដូចជាឧបករណ៍ជួយផ្លូវដង្ហើមប្រដាប់ធ្វើតេស្តរោគកូវីដ-19ឬមួយក៏ខ្យល់អុកស៊ីហ្សែនជាដើមគេអាចនិយាយបានថាសុទ្ធសឹងជាសម្ភារៈពេទ្យចាំបាច់ដើម្បីព្យាបាលអ្នកជំងឺកូវីដ-19ដែលមានស្ថានភាពធ្ងន់ធ្ងរ ចាក់ស្ដាយនេះព្រឹកថ្ងៃអង្គារទី 25 មេសានេះជំនួយរបស់អង់គ្លេសបានទៅដល់មុនគេដោយមានឧបករណ៍ជំនួយមួយរយសម្រាប់និងម៉ាស៊ីនផលិតអុកស៊ីហ្សែនចំនួន93គ្រឿងនេះគ្រាន់ជាជំនួយបន្ទាន់ដំបូងប៉ុណ្ណោះព្រោះបើតាមឧត្តមស្នងការដ្ឋានអង់គ្លេសប្រចាំក្រុងញូដេលីអង់គ្លេសគ្រោងបញ្ជូនសរុបក្នុងសប្តាហ៍នេះនៅម៉ាស៊ីនផលិតអុកស៊ីហ្សែនចំនួន430គ្រឿងនិងឧបករណ៍ជំនួយផ្លូវដង្ហើមចំនួន 140 សម្រាប់2ខាងបារាំងវិញកំហុងជំនួយបារាំងនឹងទៅដល់ឥណ្ឌានាចុងសប្តាហ៍នេះដោយមានម៉ាស៊ីនផលិតអុកស៊ីហ្សែនខ្នាតធំចំនួន8គ្រឿងដែលអាចផ្ដល់អុកស៊ីហ្សែនឲ្យអ្នកជំងឺដល់ទៅ10000នាក់ក្នុងមួយថ្ងៃនិងសម្ភារៈវេជ្ជសាស្ត្រជំនាញជាច្រើនទៀតក្នុងនោះក៏មានឧបករណ៍ជំនួយផ្លូវដង្ហើមដែរចំណែកអាល្លឺម៉ង់បានប្រកាសពីការផ្ដល់ជំនួយបន្ទាន់ឲ្យឥណ្ឌាឆាប់ៗពិសេសរោងចក្រផលិតអុកស៊ីហ
ដែលបានជួបជុំគ្នាជាមួយរដ្ឋមន្ត្រីអង់គ្លេសលោកណារិនត្រាម៉ូឌីក្នុងថ្ងៃច័ន្ទទី26មេសានៅក្នុងជំនួយបន្ទាន់នោះលោកបៃដិនបានសន្យាផ្តល់ឲ្យឥណ្ឌានៅធាតផ្សំសម្រាប់ផលិតវ៉ាក់សាំងបង្ការកូវីដ-19សម្ភារៈសម្រាប់ការពារ ឧបករណ៍ធ្វើតេស្តឆាប់រហ័សឬមួយក៏ឧបករណ៍ជំនួយផ្លូវដង្ហើមជាដើមកំហុងអគុណធារាស្ថានភាពកូវីដ-19នៅក្នុងប្រទេសឥណ្ឌាត្រូវបានអគ្គនាយកអង្គការសុខភាពពិភពលោកលោកតេដ្រូសចាត់ទុកថាជារឿងធ្ងន់ធ្ងរហួសប្រមាណគួរឲ្យខ្លោចចិត្តខ្លាំងណាស់ដូច្នេះតើ ប្រហែលជាមិនខុសអ្វីពីការជួយរបស់ប្រទេសខ្លះដោយអ្នកខ្ញុំបានរៀបរាប់ខាងលើទីកំហុងបើតាមលោកអាទិនរ៉ូសWHO ធ្វើអ្វីៗគ្រប់យ៉ាងទាំងអស់ដែលខ្លួនអាចធ្វើបាននិងទៅតាមលទ្ធភាពដែលខ្លួនមាននៅក្នុងនោះគឺការបញ្ជូនសម្ភារៈនិងឧបករណ៍ពេទ្យសំខាន់ៗពិសេសម៉ាស៊ីនផលិតអុកស៊ីហ្សែនរាប់ពាន់គ្រឿង ឧបករណ៍ជំនួយផ្លូវដង្ហើមបុន្ទីពេទ្យចល័តដែលអាចដំឡើងបានភ្លាមៗដើម្បីទទួលព្យាបាលអ្នកជំងឺនិងឧបករណ៍ពិសោធន៍ផ្សេងៗគួរបញ្ជាក់ថាអុកស៊ីហ្សែននិងឧបករណ៍ជំនួយផ្លូវដង្ហើមជារបស់សំខាន់និងចាំបាច់ជាងគេដើម្បីជួយសង្គ្រោះអ្នកជំងឺកូវីដ-19ដែលមានស្ថានភាពធ្ងន់ធ្ងរពិបាកដកដង្ហើម ទន្ទឹមនឹងជំនួយជាសម្ភារៈពេទ្យកំហុងលោកតេដ្រូសក៏បានប្រកាសពីការបញ្ជូនបុគ្គលិក WHO ជាង 2600 នាក់ទៅឥណ្ឌាដើម្បីជួយក្នុងផ្នែកបច្ចេកទេសការឃ្លាំមើលនិងនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបន្ទាប់មក WHO ក៏គ្រោងធ្វើការសិក្សាវិភាគជាបន្ទាន់នៅតាមតំបន់មួយចំនួនដែលកំពុងប្រឈមខ្លាំងនឹងករណីឆ្លងលឿនដើម្បីផ្តល់ជាអនុសាសន៍ក្នុងការចាត់វិធានការទប់ស្កាត់ដោយកំហុងបានដឹងរួចហើយថា ចំនួនករណីឆ្លងថ្មីជាង35,000នាក់និងចំនួនអ្នកស្លាប់ខ្ទង់3,000នាក់ក្នុងមួយថ្ងៃនេះរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះ
ឥណ្ឌាខ្លាចជាប្រទេសទី4ក្នុងលោកដែលកំពុងរងគ្រោះខ្លាំងជាងគេដោយកូវីដ19រូបភាពដែលគេបានឃើញរយៈពេលប្រមាណថ្ងៃចុងក្រោយនឹងកំពុងបន្តមាននៅពេលនេះពិសេសក្នុងក្រុងញូដេលីគឺចំនួនអ្នកជំងឺចុះជន់នៅតាមទីពេទ្យនិងនៅជុំវិញមន្ទីរពេទ្យអ្នកជំងឺខ្លះបានដេកក្នុងឡានក្នុងផាសអាប់ នឹងក្រាលកន្ទេលដេកផ្ទាល់ដីដោយមានបំពាក់ឧបករណ៍ជំនួយផ្លូវដង្ហើមនៅក្បែរមន្ទីរពេទ្យចំណែកអ្នកខ្លះទៀតដែលគ្មានជំនួយផ្លូវដង្ហើមនិងគ្មានកន្លែងព្យាបាលក្នុងមន្ទីរពេទ្យបានដេកស្លាប់នៅក្បែរមន្ទីរពេទ្យតែម្ដងកំហុង គុនធារាមានការលើកឡើងថាកំណើនចំនួនករណីឆ្លងថ្មីនិងចំនួនអ្នកស្លាប់យ៉ាងគំហុកនៅឥណ្ឌានេះគឺដោយសារតែមានរោគកូវីដ៍19បំលែងខ្លួនរបស់អង់គ្លេសដែលគេហៅថា B.1.617 ដែល WHO មានការយល់ឃើញយ៉ាងដូចម្តេចដែរទៅគុនធារាបើផ្អែកតាមការធ្វើចរាចរណ៍យ៉ាងឆាប់រហ័ស ការឆ្លងក្នុងល្បឿនលឿននិងការធ្លាក់ក្នុងស្ថានភាពធ្ងន់ធ្ងរយ៉ាងលឿនរបស់អ្នកជំងឺកំហុងគឺគ្មានអ្វីក្រៅពីវីរុសកូវីដ-19បំផ្លែងខ្លួនឥណ្ឌាទេពលមិនមែនវីរុសកូវីដ-19ទម្រង់ដើមឡើយគួររំលឹកថាតបថ្ងៃនេះនិងក្រៅពីវីរុសកូវីដ-19ទម្រង់ដើមដែលកំពុងបន្តធ្វើចរាចរតាំងពីជាមួយឆ្នាំកន្លងមកពិភពលោកកំពុងមានវត្តមានវីរុសកូវីដ-19 បំផ្លែងខ្លួនពីអង់គ្លេសអាហ្វ្រិកខាងត្បូងប្រេស៊ីលនិងឥណ្ឌាពេលនេះគេបានសង្កេតឃើញជារួមថាវីរុសកូវីដ-19បំផ្លែងខ្លួនកាចខ្លាំងឆ្លងលឿននិងស្លាប់ក៏លឿនតែក្នុងចំណោមវីរុសកូវីដ-19បំផ្លែងខ្លួនទាំង4ប្រភេទវីរុសកូវីដ-19បំផ្លែងខ្លួនរបស់ឥណ្ឌាត្រូវបានគេមើលឃើញជាវីរុសកូវីដ-19បំផ្លែងខ្លួនទ្វេដងមានន័យថា បំផ្លែងខ្លួនលើកបំផ្លែងខ្លួនតើដោយហេតុផលនេះឬបានជាឥណ្ឌាកំពុងស្គាល់រលកឆ្លងខ្លាំងគួរឲ្យខ្លោចចិត្តដោយដែលអគ្គនាយក WHO លោកទេត្រូសបានថ្លែងឬ WHO មិនបានទាត់ចោលនៅអំណះអំណាងនេះទេតែយល់ឃើញថាតម្រូវការទិន្នន័យបន្ថែមជារឿងចាំបាច់មិនអាចខ្វះបានដើម្បីកំណត់ឲ្យច្បាស់ថា តើវាពិតជាវីរុសកូវីដ-19បំផ្លែងខ្លួនទ្វេដងមែនឬអត់ដែលបានរុញឥណ្ឌាឲ្យធ្លាក់ក្នុងស្ថានភាពបែបនេះដោយឡែកលោកស្រីម៉ារីយ៉ាវ៉ាងខឺខូអ្នកទទួលខុសត្រូវបច្ចេកទេសនៃយុទ្ធនាការប្រឆាំងកូវីដ-19របស់ WHO បានអំពាវនាវឲ្យគ្រប់ប្រទេសទាំងអស់កុំបន្ធូរដៃប្រឆាំងនឹងកូវីដ-19 ដើម្បីជៀសផុតពីស្ថានភាពដូចនៅឥណ្ឌានាពេលសប្តាហ៍ថ្ងៃតាមលោកស្រីម៉ារីយ៉ាស្ថានភាពកូវីដ-19នៅក្នុងពិភពលោកនៅបន្តផុយស្រួយខ្លាំងផុយស្រួយដោយលោកស្រីម៉ារីយ៉ាបានមើលឃើញថាស្ថានភាពកូវីដ-19នៅទូទាំងពិភពលោកនៅបន្តតានតឹងខ្លាំងព្រោះចំនួនករណីឆ្លងមានការកើនឡើងក្នុងរយៈពេល9សប្តាហ៍ជាប់គ្នាហើយចំនួនអ្នកស្លាប់ មានការកើនឡើងក្នុងរយៈពេល6សប្តាហ៍ជាប់គ្នាកំហុងចាអរគុណគុណធីរាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះដែលយើងបានជជែកមុននេះបន្តិចអំពីសហគមន៍អន្តរជាតិកំពុងខ្នះខ្នែងជួយឥណ្ឌាដែលកំពុងតែរងគ្រោះខ្លាំងដោយសារតែកូវីដ-19